យើងចូលដល់ហាឌីសទី2ហាឌីសអ៊ូម៉ាររបស់អាខតាបរ៉ាឌីអាឡោះរ៉ាឌីអាឡោះតាអាឡាអានហូតដាលគឺអានអ៊ូម៉ាររ៉ាឌីអាឡោះអានហូអីដាន់កាល بينما نحن جلوس عند رسول الله صلى الله عليه وسلم إذ طلع علينا رجل شديد بياض الثياب شديد سواد الشعر لا يرى عليه أثر السفر ولا يعرفه منا أحد حتى جلس إلى النبي صلى الله عليه وسلم فأسند ركبتيه إلى ركبتيه وضع كفيه على فخذيه وقال يا محمد أخبرني عن الإسلام فقال رسول الله صلى الله عليه وسلم الإسلام أن تشهد أن لا إله إلا الله وأن محمد رسول الله وتقيم الصلاة وتؤتي الزكاة وتصوم رمضان وتحج البيت إن استطعت إليه سبيلا قال صدقت فعجبنا له يسأله ويصدقه قال فأخبرني عن الإيمان قال أن تؤمن بالله وملائكته وكتبه ورسله واليوم الآخر وتؤمن بالقدر خيره وشره قال صدقت قال فأخبرني عن الإحسان قال أن تعبد الله كأنك تراه فإن لم تكن تراه فإنه يراك قال فأخبرني عن الساعة قال ما المسؤول عنها بأعلم من السائل قال فأخبرني عن أماراتها قال أن تلد الأمة ربتها وأن ترى الحفاة العراة العالة رعاء الشاء يتطاولون في البنيان ثم انطلق فلبث مليا ثم قال يا عمر أتدري من السائل قلت الله ورسوله أعلم قال فإنه جبريل أتاكم يعلمكم دينكم رواه مسلم នេះគឺជាហាឌីសដ៏សំខាន់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងវាផ្ទុកទៅដោយរុកុនអ៊ីស្លាមរុកុនអ៊ីម៉ានអ៊ិហសានហើយនឹងលក្ខណៈសម្គាល់មួយចំនួននៅក្នុងចំណោមបណ្ដាលក្ខណៈសម្គាល់នៃថ្ងៃគីយ៉ាមិតនៃថ្ងៃបរលោកហាឌីសនេះគឺជាហាឌីសមួយដែលមានលក្ខណៈវិសេសវិសាលដែលមានលក្ខណៈធំធេងហើយដែលមានលក្ខណៈសុខសាយនៅក្នុងសាសនាអ៊ីស្លាមដែលគេស្គាល់ថាជាហាឌីសជីប្រីលអាឡៃហ៊សឡាមដែលមឡាអ៊ីកាត់ជីប្រីលបានតំណែងជាមនុស្សមកបង្រៀនសាហាបាត់នៅជំនាន់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊សឡាមហាឌីសនេះគឺអ៊ូម៉ាររ៉ាឌីអាល់ខតាបគាត់បានរាយការណ៍ថាបៃណាម៉ាណាហ្នូជូលូសុនអិនដារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊សឡាមមានន័យថានៅថ្ងៃមួយពេលដែលយើងកំពុងតែអង្គុយជាមួយរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ិវសាឡាមត្រង់ឃ្លានេះគឺយើងអាចទាញជាមេរៀនសម្រាប់យើងជាអ្នកអ៊ីស្លាមក្នុងការអនុវត្តតាមរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ិវសាឡាមកន្លែងនេះគឺបង្ហាញពីការអោនលំទោនរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ិវសាឡាមពីភាពសាមញ្ញរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ិវសាឡាមពីការមិនប្រកាន់វណ្ណៈមិនរើសអើងរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ិវសាឡាមអ៊ូម៉ាររ៉ាឌីអាឡោះអានហូមានប្រសាសន៍ថា نحن بينما نحن جلوس عند رسول الله មានន័យថាថ្ងៃមួយពេលដែលយើងកំពុងតែអង្គុយជាមួយរ៉ាស៊ូលឡោះមានថារ៉ាស៊ូលឡោះអង្គុយជាមួយពួកគាត់សាមញ្ញធម្មតារហូតដល់មានហាឌីសផ្សេងមួយចំនួនបានបញ្ជាក់ប្រាប់ថារ៉ាស៊ូលឡោះអង្គុយនៅក្នុងចំណោមសាហាបាត់ពេលដែលអ្នកផ្សេងអ្នកស្រុកក្រៅមកចង់ជួបរ៉ាស៊ូលឡោះគាត់មើលមិនដឹងថាតើនរណាជារ៉ាស៊ូលឡោះនោះទេមានន័យថាគាត់អង្គុយធម្មតាដោយសាហាបាត់មិននៅចំកណ្ដាលមិននៅចំកន្លែងដែលគាត់ដែលធ្វើឲ្យគេមើលឃើញថាគាត់ជាអ្នកដែលធំជាងគេជាអ្នកដែលមានអំណាចជាងគេឬក៏ជាអ្នកដែលមានលក្ខណៈវិសេសវិសាលជាងគេសំខាន់ជាងគេនៅក្នុងអង្គជំនុំអត់ទេគឺរ៉ាស៊ូលឡោះអង្គុយនៅសាហាបាត់ក្នុងលក្ខណៈសាមញ្ញធម្មតាអ៊ីតតាឡា علينا رجل شديد بياض الثياب شديد سواد الشعر لا يرى عليه اثر السفر ولا يعرفه احد منا ព្រះនេះបញ្ជាក់ប្រាប់ថាពេលដែលយើងកំពុងតែអង្គុយជាមួយរ៉ាស៊ូលឡោះស្រាប់តែមានបារោះម្នាក់បានចូលមកដល់ហើយបារោះនោះគឺស្លៀកសម្លៀកបំពាក់ពណ៌សស្គុះហើយសក់ខ្មៅរលោងហើយនៅក្នុងខ្លួនប្រាណរបស់គាត់គ្មានស្លាកស្នាមណាគ្មានលក្ខណៈអ្វីមួយដែលសម្គាល់ថាគាត់ជាអ្នកដំណើរមកពីឆ្ងាយទេប៉ុន្តែពួកយើងទាំងអស់គ្នាដែលជាអ្នកនៅទីនេះគ្មាននរណាម្នាក់ស្គាល់គាត់ធម្មតាការធ្វើដំណើរពីមុនអត់មានយានជំនិះទំនើបដូចយើងមានរថយន្តមានអ្វីផ្សេងផ្សេងដែលធ្វើឲ្យយើងធ្វើដំណើរដោយងាយស្រួលហើយអាចរក្សា
លក្ខណៈដើមនៃខ្លួនប្រាណរបស់យើងបានដូចបច្ចុប្បន្នទេនៅជំនាន់មុនគឺអត់មានទេការធ្វើដំណើរគឺតាមសត្វអូតាមសត្វសេះតាមសត្វលាអីផ្សេងផ្សេងជាងធម្មតាអ្នកដំណើរមកពីចម្ងាយតែងតែសក់កត្រើងមានធូលីមានអីជាប់ខ្លួនប៉ុន្តែបរិសម្នាក់ដែលមកជួបនប៊ីនៅក្នុងចំណោមសាវ័តគឺសម្លៀកបំពាក់គាត់សសក់ខ្មៅធម្មតារលោងស្អាតហាក់ដូចជាមិនមែនជាអ្នកដំណើរប៉ុន្តែពួកយើងដែលអ្នកនៅក្នុងសកភូមិនោះគឺសាវ័តក៏បានបញ្ជាក់ប្រាប់ថាគ្មាននរណាម្នាក់ស្គាល់គាត់ទេព្រោះថាគាត់ជាមឡាអ៊ីកាត់ដំណើរដំណើរខ្លួនដំណើរខ្លួនជាមនុស្សហើយពេលដែលមកដល់នប៊ីហើយគាត់فأسند ركبتيه إلى ركبتيه ووضع كفيه على فخذيه كوت បានដាក់ដៃគាត់បានដាក់ក្បាលជង្គង់របស់គាត់ទាំងពីរទល់នឹងក្បាលជង្គង់របស់រ៉ាស៊ូលឡោះ sallallahu alaihi wasallam ហើយគាត់ដាក់ដៃរបស់គាត់ទាំងពីររបស់គាត់នៅលើផ្លូវទាំងពីររបស់គាត់ត្រង់កន្លែងនេះគឺជីប្រអែល alaihi wasallam គឺចង់បង្រៀនយើងអំពីសិលធម៌របស់កូនសិស្សកម្មកិរិយារបស់កូនសិស្សចំពោះគ្រូរបស់គាត់គាត់មកគឺក្នុងនាមជាកូនសិស្សក្នុងអ្នកក្នុងនាមអ្នកដែលសួររ៉ាស៊ូលឡោះ sallallahu alaihi wasallam អញ្ចឹងគាត់អង្គុយទល់មុខរ៉ាស៊ូលឡោះដាក់ដៃលើផ្លូវគឺបង្ហាញពីអាដាបពីសិលធម៌របស់កូនសិស្សនៅពេលដែលគាត់អង្គុយនៅចំពោះមុខគ្រូរបស់គាត់ដែលជាអ្នកបង្រៀនគាត់ក្រោយមកជីប្រអែលក៏បានសួរនប៊ីថាវ៉ាកាលយ៉ាមូហាំម៉ាត់អខ្បិរនីអានីលអ៊ីស្លាមមានថាអោមូហាំម៉ាត់ចូលអ្នកប្រាប់ខ្ញុំអំពីអ៊ីស្លាមអញ្ចឹងក្រោយពេលអង្គុយរួចរាល់ជីប្រអែលដែលដំណើរខ្លួនជាមនុស្សមកជួបរ៉ាស៊ូលឡោះហើយនៅសាបាតកាលនោះគឺបានសួររ៉ាស៊ូលឡោះ sallallahu alaihi wasallam អខ្បិរនីអានីលអ៊ីស្លាមចូលប្រាប់ខ្ញុំអំពីអ៊ីស្លាមមានន័យថាតើអ្វីទៅអ៊ីស្លាមរ៉ាស៊ូលឡោះបានឆ្លើយថាហ្វកាលរ៉ាស៊ូលឡោះ sallallahu alaihi wasallam អ៊ីស្លាមអានតាស្ហាដអឡាអ៊ីឡាហ៊ីឡាឡោះវ៉ាអានមូហាំម៉ាដរ៉ាស៊ូលឡោះវ៉ាទូគីមស្សឡាហ៍វ៉ាទូឌីយ៉ស្សកាវ៉ាតស៊ូមរ៉ាម៉ាដានវ៉ាតហ៊ជ្លបៃតអ៊ីនស្តាតឥឡៃសាប៊ីឡាមានន័យថាអ៊ីស្លាមគឺអ្នកត្រូវធ្វើសាក់សីថាទទួលស្គាល់និងមានជំនឿថាគ្មានទេម្ចាស់ដែលត្រូវគេគោរពប្រតិបត្តិដល់ត្រឹមត្រូវគឺមានតែអល់ឡោះស៊ូបហានាហូវតាអាឡាតែមួយគត់ហើយមូហាំម៉ាត់គឺជាអ្នកនាំសាររបស់រ៉ាស៊ូលឡោះ sallallahu alaihi wasallam បន្តមកអ្នកត្រូវប្រតិបត្តិសាឡាតមួយថ្ងៃមួយយប់5ពេលហើយអ្នកត្រូវបរិច្ចាគ zakat អ្នកត្រូវបួសនៅក្នុងខែរ៉ាម៉ាដានហើយអ្នកត្រូវធ្វើហាជីនៅបៃតុលឡោះអល់ហារ៉ាមប្រសិនបើអ្នកមានសមត្ថភាពមានលទ្ធភាពទៅដល់អញ្ចឹងចម្លើយរបស់រ៉ាស៊ូលឡោះ sallallahu alaihi wasallam គឺផ្ទុកទៅដោយរុកុនទាំង5នៃរុកុនអ៊ីស្លាមរុកុនទាំង5នៃរុកុនអ៊ីស្លាមទី1គឺការធ្វើសាក់សីទទួលស្គាល់ថាអល់ឡោះ سبحانه وتعالى ជាម្ចាស់តែមួយហើយនៅមូហាំម៉ាត់គឺជាអ្នកនាំសាររបស់អល់ឡោះ سبحانه وتعالى តាមរយៈពាក្យ2ឃ្លានេះគឺបង្ហាញថាបុគ្គលម្នាក់នោះនឹងក្លាយទៅជាអ្នកអ៊ីស្លាមហើយរ៉ាស៊ូលឡោះក៏បានបញ្ជាក់បន្ថែមដើម្បីយើងក្លាយទៅជាអ្នកអ៊ីស្លាមដែលមានលក្ខណៈពេញលេញដែលមានលក្ខណៈល្អប្រសើរគឺត្រូវអនុវត្តតាមគោលការណ៍ឬក៏ច្បាប់មួយចំនួនដែលមាននៅក្នុងសាសនាអ៊ីស្លាមដែលរ៉ាស៊ូលឡោះបានបញ្ជាក់ប្រាប់រុកុនទី2គឺការប្រតិបត្តិសាឡាតក្នុងមួយថ្ងៃមួយយប់5ពេលហើយរុកុនទី3គឺការបរិច្ចាគ zakat បរិច្ចាគ zakat ហើយទី4គឺការបួសនៅក្នុងខែរ៉ាម៉ាដានដល់ឯទី5គឺការធ្វើហាជីចំពោះអ្នកដែលមានលទ្ធភាពទៅដល់ទីកន្លែងលទ្ធភាពទាំងផ្នែកសម្ភារៈទាំងផ្នែកលុយកាក់ហើយក៏ដូចជាលទ្ធភាពសុវត្ថិភាពនៅក្នុងផ្លូវនៅពេលដែលគាត់ធ្វើដំណើរពេលនោះអ្នកដែលមកសួររ៉ាស៊ូលឡោះបារះដែលមកសួររ៉ាស៊ូលឡោះ sallallahu alaihi wasallam បានឆ្លើយទៅកាន់នប៊ីថាសដាកតមានន័យថាឯងនិយាយត្រឹមត្រូវពេលនោះអ៊ូម៉ាត់ក៏បានបញ្ជាក់ប្រាប់ថាហ្វាអ៊ូជីបណាលហូយេសអលហូវ៉ាយូសដាកមានន័យថាពួកគេយើងមានការងឿងឆ្ងល់ថាហេតុអ្វីបានជាគាត់សួររ៉ាស៊ូលឡោះហើយគាត់បែរជាបញ្ជាក់ប្រាប់ថាចម្លើយដែលរ៉ាស៊ូលឡោះឆ្លើយគឺជាចម្លើយដែលត្រឹមត្រូវព្រោះថាតាមធម្មតាអ្នកដែលសួរគឺអ្នកដែលជាទូទៅគឺមិនដឹងអំពីចម្លើយប៉ុន្តែហើយបានជាគាត់ហ៊ានឆ្លើយថាអ្វីដែលរ៉ាស៊ូលឡោះឆ្លើយនោះគឺមានលក្ខណៈត្រឹមត្រូវអញ្ចឹងវាហាក់ដូចជាបង្ហាញថាអ្នកដែលសួរនៅកន្លែងនេះគឺគាត់ដឹងអំពីចម្លើយដែលត្រឹមត្រូវមុនពេលដែលគាត់សួរក្រោយមកទៀតជីប្រអែលក៏បានសួររ៉ាស៊ូលឡោះ sallallahu alaihi wasallam ថា fa akhbirni anil iman មានន័យថាចូលអ្នកប្រាប់ខ្ញុំអំពីអ៊ីម៉ានថាអ្វីទៅជាអ៊ីម៉ានអ្វីទៅជាជំនឿនៅក្នុងសាសនាអ៊ីស្លាមពេលនោះរ៉ាស៊ូលឡោះបានឆ្លើយប្រាប់ថាកាលأنتم من بالله وملائكته وكتبه ورسله واليوم الآخر وتؤمن بالقدر خيره وشره من إثها إيمان ده إثها جملة نكرم سائر الإسلام كتير موي نترجى جبوا الله سبحانه وتعالى جبوا ملائكة تبع ده الله سبحانه بان مكاد جبوا كمبي ده الله سبحانه بان مشاف جبوا رسول نعم سار بالله سبحانه جبوا تغني برالوب تغني كيامة ហើយនឹងជឿថាលើការកំណត់ព្រេងវាសនារបស់អល់ឡោះសុលឡារល្អឬអាក្រក់គឺសុទ្ធតែអល់ឡោះសុលឡាបាន
ban cầm nọt rồi chân chùm lai phép bọn nó xùm nua đã tha ta ở vây tới ta ở vây tới chị ấy mần chứ chùm nưa nơi khả nông Islam khi rồi xa bán chí lai prap ổng bí rô con ấy mần tên phẩm mùi nơi khả nông sát sản Islam mình thấy tìm mùi cứ rô con tìm mùi cứ ca chư chạy nâng Allah xùm lờ ca miên chùm nưa nâng Allah xùm lờ ca chư nâng Allah xùm lờ cứ chư tha Allah xùm lờ chư mà chá cứ miên bất bạc cọt tí bí cứ chư tha Allah xùm lờ chư nạ bạc cọt dương tầng ốc ní chỉ nét bậc cao lục cây chỉ nét bậc cao ở quay quay tầng ốc chỉ nét bắt đầu là ski là dương chỉ nét thay là xa dương hai chưa tha Allah xuống đây cứ chỉ nét là sát xong nâng trời kết vệ và đạt tới chúng buộc trống tại mà nạ cốt hai chưa tha Allah xuống đây mình niêm mình chú mua hay là mình lại cả nạ chứ chẳng là Allah xuống đây bàn với chạy bạp dương đôi đạo Allah xuống đây bàn với chạy bạp nâng Quran hay nâng Nabi Muhammad sallallahu alaihi wasallam bàn với chạy bạp dương nâng sunnah nâng hadith bà Rasulullah sallallahu alaihi wasallam chân cày mà tiệt, cứ Rasulullah sallallahu alaihi wasallam ban mà chép pháp thà bắt topi iman chưa nâng Allah sủng lỡ, cứ tre chưa nâng mà lại cắt, thế vậy đã Allah sủng lỡ ban một cái, cứ mà lại cắt cứ chia phía vẽ mũi đã Allah sủng lỡ ban một cái máu pi ông pi bẩn lử, đầm bấy ở cổ cốt anh và tham bát mình chia xem bị Allah sủng lỡ hay cụ mà lại cắt nấy, cứ mình làm mơ nâng bát mình chia, rồi bảo Allah sủng lỡ đi, cổ cốt cứ miên tai, prate bát tham bát mình chia. Rabbah Allah subhanahu wa ta'ala. Hai yang terakhir tha bukan min semua doi da Allah subhanahu wa ta'ala mencik prab rikau Nabi Muhammad sallallahu alaihi wasallam mencik prab. Hai min tu nanti sim-sing dal doi da Rasulullah sallallahu alaihi wasallam mencik prab yang. Ceng yang terakhir iman tam away da yang deng mpi kot ai leo poh tang dan min mencik prab dan kena Quran dan sunnah. Wada orang kena cuman nama malaikat yang min Jibra'il, min Mika'il, Israfil, wada ha. Hai tu nanti bakat min nom wahi doi Jibra'il nom wahi bi Allah subhanahu wa ta'ala. Mikael utahan nak nom pliang nak nom rezeki sem-sem. Chang tak ah ni kyu jeung trai iman tam away dai dai jeung tatul ban pormien pi Allah Subhanahu taala nak trong Quran hai nang nabi jeung mencak prab jeung nak trong sunnah nabi jeung Muhammad sallallahu alaihi wasallam. Hai malaikat kyu chi makhluk ji phi wa muay dai dai min lakna chran dal kmin ana deng pi chumnuon pat pakot nei malaikat krai pi Allah Subhanahu taala no te. Rukun ti 3 nei rukun Islam cứ rukun iman rukun thứ bảy này rukun iman cứ ca chữ nâng cái tháp cùng pi đã Allah subhanahu taala mình chờ mau đôi chữ Taurat đôi chữ Injil đôi chữ Zabur đôi chữ Quran đã Allah subhanahu taala mình chờ mau hai ca chữ chụp buộc cùng pi môn môn cứ dương chữ chữ lại cả nã rùm pro tha cùng pi từng nốt cứ từ tổ ban ca khai prai tổ ban khai prai đời mình nục chân cùng pi môn môn Rasul mahu israf neng kumpi Al Quran neng bab dal Nabi Muhammad Sallallahu Alaihi Wasallam anomok, kujung ter amal tam. Pentai Rasul mahu betul yang biar way dan mina kenal Quran, betul yang biar way dan Nabi Muhammad Sallallahu Alaihi Wasallam, kujung menteri amal tam deh, menteri amal tam nanti. Kita kumpi congkrai dah langsung dah baca mak, kumpi Al Quran, kumpi Al Quran dah cina kat sekali le kumpi mon. Hai bab dal Nabi yang anomok, kujung bab congkrai dah yang ter dah yang ter pertebat. Hai rukun tibun nabi Islam kita cie neng Rasul rabah rukun tibun nai rukun iman kita cie neng Rasul dah Allah swt ban mencium mok kita cie le nak nom sah dah Allah swt ban mencium mok sudah ta Rasul tengah mencium nurman nabi tengah mencium nurman perpana mencium nabi kita yang adang pi cium nurn cie le pat perkati sudah riwayat dal cie perapi cium nurn Nabi dan Rasul kau mila kena daif, mila kena kesal. Mereka riwayat macam mana macam prabu Rasul kau mila cuma cik bayroy ni. Riwayat macam mana macam prabu bayroy dok bay. Kadalai Nabi nak kena riwayat kah macam prabu dapi mern bun pon ni. Ceng pentai riwayat tengah ni kau mila mila kena tram tray perperkat dari yang aje cik cik banu tu, dari yang aje cik cik banu tu. Ceng cuma Nabi. Cứ dương ai đăng, dương mình ai đăng Phật Phật Quả Thế Cứ miễn ta Allah xong rồi đó Đăng Phật Allah xong rồi bàn với chế Pháp này khả năng Quran tha Nơi khả năng chùm nào, bạn đã miễn này tha khả năng chùm nào Mà Rasul nó cứ Allah xong rồi bàn với chế Pháp dương Hai Rasul khả tiết cứ Allah xong rồi bàn bàn chế Pháp dương rồi Đại một tu rồi bảo Allah xong rồi tha Và là qad arusalna rusulam min qablik Minhum man qasasna alaik Và minhum man lam naqsus alaik min ta nak nong chumna man minhum lam man lam naqsusum alaik min ta nak nong chumna ma da rasul tang noh ku Allah subhanahu taala ban nyei prab jeung ampi reung rao da pepon nang kot hai rasul ka tiet ku Allah subhanahu taala man ban bjeak prab jeung noh te cheng chumnuon nabi pat prakot ke jeung ot dang noh te jeung ot dang noh te pru tha riwayat dal bjeak prab ku man tram trai noh te min lakna tram trai dal aikapheap da ulama islam noh te
ចឹងរុកុនទី5នៃរុកុនអ៊ីម៉ានគឺការជឿនឹងថ្ងៃគីយ៉ាម៉ាត់ថ្ងៃអាខិរ៉ាត់ថ្ងៃប្រាក់លោកមានន័យថាក្រោយពេលដែលយើងស្លាប់ទៅមនុស្សស្លាប់ទៅគឺយើងនឹងកើតឡើងវិញមកសារទៀតយើងនឹងត្រូវគេឲ្យមានជីវិតរស់រានមានជីវិតមកសារទៀតដើម្បីជំនុំជម្រះនៅទាំងវើដែលយើងបានសាងនៅក្នុងលោកីនេះបើសិនមកយើងបានធ្វើល្អគឺយើងនឹងទទួលបានផលល្អហើយប្រសិនបើយើងធ្វើមិនល្អនោះទេគឺយើងនឹងទទួលផលទៅតាមទាំងវើរបស់យើងព្រោះថាអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានថាសុំអ៊ីននគុំយោមលកៀមតិទូបអសូលមានន័យថាក្រោយមកពួកអ្នកទាំងអស់គ្នាលើថ្ងៃគៀមមិនត្រូវគេឲ្យរស់ឡើងវិញនឹងត្រូវឲ្យពួកអ្នកទាំងអស់គ្នាគឺក្រោកចេញពីភ្នូររបស់ពួកអ្នកឡើងវិញហើយមានជីវិតរស់រានមានជីវិតឡើងវិញដើម្បីជំនុំជម្រះនៅទាំងវើរដែលពួកអ្នកបានសាងនៅក្នុងលោកីដល់ហើយរកុនទី6នៃរកុនអ៊ីម៉ានគឺការជឿនឹងកដកដរមានថាជឿនឹងការលើការកំណត់ព្រេងវាសនារបស់អល់ឡោះសម្រាប់ជីវបុគ្គលគ្រប់រូបល្អឬអាក្រក់គឺសត្វតាអល់ឡោះសម្រាប់បានកត់ត្រារួចជាស្រេចហើយអល់ឡោះសម្រាប់ដឹងអំពីរឿងរ៉ាវដែលនឹងកើតឡើងមុនពេលដែលវាកើតហើយអល់ឡោះសម្រាប់បានកត់ត្រាទុកហើយការកត់ត្រាគឺទៅតាមការចង់បានរបស់អល់ឡោះសម្រាប់ហើយអ្វីៗទាំងអស់គឺអល់ឡោះសម្រាប់បង្កើតទៅតាមការចង់បានរបស់អល់ឡោះសុផានហូតឡាទៅតាមការចង់បានរបស់អល់ឡោះសម្រាប់ចឹងចម្លើយរបស់រ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ្សាឡាមពាក់ព័ន្ធនឹងបញ្ហានេះគឺតកតងនៅរកុនអ៊ីម៉ានទាំង6នៅក្នុងសាសនាអ៊ីស្លាមគឺការជឿនឹងអល់ឡោះសុបតាឡាការជឿនឹងមឡាអ៊ីកាតការជឿនឹងគីតាបការជឿនឹងរ៉ាស៊ូលការជឿនឹងថ្ងៃអាខិរ៉ាតហើយនឹងការជឿនឹងកដកដររបស់អល់ឡោះសុបតាឡាចឹងក្រោយមកទៀតជីប្រៃលក៏បានសួររ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ្សាឡាមថាហ្វាអខបិរនីអាលីអេហ្សានមានន័យថាចូលអ្នកប្រាប់ខ្ញុំអំពីអេហ្សានទង្វើល្អនៅក្នុងសាសនាអ៊ីស្លាមចូលអ្នកប្រាប់ខ្ញុំអំពីទង្វើល្អថាតើអ្វីជាទង្វើល្អពិតប្រាកដរ៉ាស៊ូលបានឆ្លើយប្រាប់ថាអន្តៈប៊ូដុលឡោះកានណកតារ៉ាហ្វឥឡាំតាគុនតារ៉ាហ្វឥណ្ណហ៊ូយារ៉ាកមានន័យថាអ្នកត្រូវធ្វើអ៊ីបាដាជាមួយអល់ឡោះសុបឡាដូចតែអ្នកមើលឃើញអល់ឡោះសុបឡាផ្ទាល់ប៉ុន្តែប្រសិនបើអ្នកមិនបានមើលឃើញទេត្រូវដឹងធ្វើអ៊ីបាដាឲ្យដូចដែលអ្នកដឹងពិតប្រាកដថាអល់ឡោះសុបឡាគឺកំពុងតែមើលឃើញអ្នកអញ្ចឹងយើងទាំងអស់គ្នាមិនអាចមើលឃើញអល់ឡោះសុបឡាទេនៅក្នុងទុនយាប៉ុន្តែយើងត្រូវដឹងថាអល់ឡោះសុបឡាកំពុងតែមើលឃើញយើងហើយកំពុងតែកត់ត្រាអាម៉ាល់អ៊ីបាដាដែលយើងធ្វើទង្វើទាំងអស់ដែលយើងធ្វើអញ្ចឹងពេលដែលធ្វើអ៊ីបាដាគឺធ្វើដោយអ៊ីខ្លាសធ្វើដោយល្អធ្វើដោយត្រឹមត្រូវព្រោះអល់ឡោះសុបឡាកំពុងតែពិនិត្យមើលសកម្មភាពរបស់យើងអញ្ចឹងរុកុនអេសានគឺមានតែមួយគត់គឺការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបឡាដោយដែលយើងមើលឃើញអល់ឡោះសុបឡាប៉ុន្តែប្រសិនបើយើងមើលមិនឃើញអល់ឡោះសុបឡាត្រូវដឹងថាអល់ឡោះសុបឡាគឺជាអ្នកដែលមើលឃើញយើងអល់ឡោះសុបឡាគឺជាអ្នកដែលមើលឃើញយើងអញ្ចឹងក្រោយមកទៀតជីប្រាអែលដែលដំណើរខ្លួនជំនួសបានសួររ៉ាស៊ូលឡោះថាហ្វាអខបិរនីអានិសាមានន័យថាចូលអ្នកប្រាប់ខ្ញុំអំពីថ្ងៃគីយ៉ាម៉ាត់តើនៅកើតឡើងពេលណាកាលនេះរ៉ាស៊ូលបានឆ្លើយថាមលមស្អ៊ូលអានហាបិអាឡាមមីនសាអ៊ីលមានន័យថាអ្នកដែលសួរត្រូវគេសួរមិនដឹងជាងអ្នកដែលគេសួរនោះទេអ្នកដែលសួរនោះទេមានន័យថាតាំងរ៉ាស៊ូលដែលត្រូវជីប្រាអែលសួរត្រូវគេសួរហើយនៅជីប្រាអែលដែលមកសួរគាត់គឺសត្វតាដឹងដូចគ្នាពាក់ព័ន្ធនឹងថ្ងៃគីយ៉ាម៉ាត់ថាតើវាកើតឡើងនៅពេលណាមានរាវិយ៉ាតសហាយមួយចំនួនបញ្ជាក់ប្រាប់ថាថ្ងៃគីយ៉ាម៉ាត់នៅកើតឡើងដោយថ្ងៃជុំអាត់ប៉ុន្តែសួរថាថ្ងៃជុំអាត់នៅក្នុងខែណានៅក្នុងឆ្នាំណាគឺយើងអត់ដឹងនោះទេអញ្ចឹងមានថាអល់ឡោះសុបឡាទេដែលដឹងថាតើថ្ងៃគីយ៉ាម៉ាត់នឹងកើតឡើងនៅថ្ងៃណាពិតប្រាកដយើងដឹងថាវានៅថ្ងៃជុំអាត់ថ្ងៃសុក្រប៉ុន្តែនៅក្នុងខែណានៅក្នុងឆ្នាំណាគឺអល់ឡោះសុបឡាគឺជាអ្នកដឹងអញ្ចឹងពេលនោះជីប្រាអែលក៏សួររ៉ាស៊ូលឡោះថាហ្វាអខបិរនីអានអាម៉ារ៉ាទីហាមានន័យថាជួយអ្នកប្រាប់ខ្ញុំអំពីលក្ខណៈសម្គាល់ខ្លះៗរបស់ថ្ងៃគីយ៉ាម៉ាត់រ៉ាស៊ូលបានឆ្លើយប្រាប់ថាអន្តាលីដលអាម៉ាទូរ៉ាប់បតាហាوان ترى الحفاه الارات الاله رياء الشاء يتطاولون في البنيان من يتا لكنه سمكول នៅថ្ងៃគីយ៉ាម៉ាត់គឺទី1 انت لدل امتو ربتها នៅពេលដែលអ្នកមើលឃើញទិសកលគឺប្រសូតបានកូនជាចវាយរបស់គាត់នៅត្រង់កន្លែងនេះគឺអ៊ុលម៉ាមានការខ្វាយយោបល់គ្នាក្នុងការបកស្រាយនៅក្នុងចំណោមនោះអ៊ុលម៉ាមួយចំនួនក៏បានបញ្ជាក់ប្រាប់ថានៅអខិរសាម៉ាន់មុនពេលថ្ងៃគីយ៉ាម៉ាត់មកដល់គឺកូននឹងមានភាពអកតញ្ញូច្រើនចំពោះឪពុកម្ដាយកូនហាក់ដូចជាចវាយរបស់ឪពុកម្ដាយរបស់គាត់តាមធម្មតាយើងនឹងថាកូនត្រូវស្ដាប់បង្គាប់ឪពុកម្ដាយប៉ុន្តែនៅអាខិរសាម៉ាន់នៅពេលមុនពេលថ្ងៃគីយ៉ាម៉ាត់មកដល់កូនគឺនឹងคล้ายទៅជាអ្នកដែលបញ្ជាបង្គាប់ប្រើលើឪពុកម្ដាយរបស់គាត់វិញអញ្ចឹងហាក់ដូចជាកូនជាចវាយលើឪពុកម្ដាយវ៉ាន់តារ៉ាល់ហ្វាតលអរ៉ាតលអាឡាររិអាឆាយតតាវលូនហ្វុលប៊ុនយ៉ានលក្ខណៈសម្គាល់ទី2គឺនៅពេលដែលអ្នកឃើញអ្នកដែលគ្មានស្បែកជើងអ្នកដែលគ្មានសម្លៀកបំពាក់អ្នកដែលក្រីក្រដែលធ្លាប់តែកងវាសັດកងវាជាមខ្ល้ายជាអ្នកដែលធ្វើផ្ទះសំបានយកពោះយកល្អជាងគ្នាអញ្ចឹងលក្ខណៈសម្គាល់ទី2មានន័យថាអ្នកដែលក្រីក្រធម្មតានៅទីជនបទគឺខ្ល้ายទៅជាអ្នកមានហើយរស់នៅទីក្រុងធ្វើសំណងខ្ពស់ខ្ពស់នេះគឺជាលក្ខណៈសម្គាល់ទី2នៃបណ្ដាលក្ខណៈសម្គាល់ថ្ងៃគីយ៉ាម៉ាត់យើងនឹងថាលក្ខណៈសម្គាល់ថ្ងៃគីយ៉ាម៉ាត់គឺមាន2ទី1លក្ខណៈសម្គាល់ធំធំដូចជាថ្ងៃរះពីទីខាងលិចទី2លក្ខណៈសម្គាល់តូចតូចនៅក្នុងនោះរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ្សាឡាមបានបញ្ជាក់ប្រាប់នៅក្នុងហាឌីស
chăng to tiệt cao bê su ơ Jibril cứ ban tờ lọp tờ vinh xung mân tờ lọc Umar cứ ban chạy bạp thá nẹ bó rác đờ su cứ vô tờ lọp tờ vinh phà là bì xa mà lì yàn xung mà khal Ya Umar atad rì mân Israel cao mơ Rasulullah ban su Umar thá thá nẹ đăng tí nè nà su Bên Umar ban chạy thá Allah wa Rasuluhu a'lam Mình thá Allah xung lá nâng Rasul Cứ chỉ nạ đặt đăng chỉ kì Trong cái lại nhé cứ chăng mà chạy bạp thá dương Chỉ nạ Islam khá nà dương mặt đăng ổng bì bánh hà vầy mũi cứ dương không nì gì ổng bì bánh hà nô prú thá ai nôm ở dương miên và bây giờ đây là ngày cao chứ ở đây dân mình đăng cứ dân cứu lấy lấy nghiêm đây ở mất có chia lai thay con mình đăng được thì bên nước Rasulullah có bàn pháp ta phải in hồ Jibril ở thay cúng yêu alim cúng đi là cúng nên thay bất bạc bảo rằng này cứ chỉ Jibril đang mà đào bùn nát được này một chút bùn nát được này đang bay bùng riên ông bị cái cá sát sanh bảo bùn nát chẳng sợ rob xích đây mà quên cứ nơi không hành thế này cứ bùng riên dân bị bảy hà sùng khăn được khăn nơi không sát sanh Islam tìm mối cứ dân ai đăng thay ca su chiêm sự bài mình cùng cả bùng riên hay ca là dương xua là bay riên dương có tay xua là bay bùng riên này đôi chỉ bờ ế là xua là bay bùng riên ở nẹp xin hay hạt đế này cứ bằng hai bị ca ao lầm tôn là bảo sallallahu alaihi wasallam là dương tự học niệm tây cùng rùa tám hay có bằng hai bị rùa con Islam rùa con iman rùa con ahsan hay năng ata sinh nhan mới chấm nôn lại cái nạn sầm con mới chấm nôn này thay kiamat đôi giờ ban chạy bà bối và sallallahu alaihi wasallam wa ala alihi wasahbihi ajma'in